Global Tax Exchange ឬហៅកាត់ថា GTEx មជ្ឈមណ្ឌលបច្ចេកវិទ្យានិងអាជីវកម្មដ៏ទំនើបសម្រាប់អនាគតនៃរាជធានីភ្នំពេញ។ Global Tax Exchange គឺជាគម្រោងអភិវឌ្ឍអចលនទ្រព្យបែបចម្រុះដ៏ទំនើបមួយ ដែលមានទីតាំងស្ថិតនៅក្នុងតំបន់ភ្នំពេញ City Center សង្កាត់ស្រះចកខណ្ឌដូនពេញរាជធានីភ្នំពេញ។ គម្រោងមួយនេះបានអភិវឌ្ឍដោយ Kings Land Global និងរចនាដោយក្រុមស្ថាបត្យករអន្តរជាតិ Aedes។ GTEx រួមបញ្ចូលអគារការិយាល័យលំដាប់ Grade A ចំនួន2សណ្ឋាគារលំដាប់ផ្កាយ5ដែលមានមជ្ឈមណ្ឌលសន្និបាតវេទិកាពាណិជ្ជកម្មព្រមទាំង Data Center ដែលត្រូវបានគេផ្សព្វផ្សាយថាជាមជ្ឈមណ្ឌលទិន្នន័យទំនើបដំបូងមួយនៅកម្ពុជា។ ផ្ទៃក្រឡាការិយាល័យនិងតំបន់ពាណិជ្ជកម្មសរុបមានជាង50,000ម៉ែត្រការ៉េដែលត្រូវបានរៀបចំឡើងដើម្បីគាំទ្រដល់ក្រុមហ៊ុនបច្ចេកវិទ្យាស្ថាប័នហិរញ្ញវត្ថុក្រុមហ៊ុនអន្តរជាតិនិងអាជីវកម្មសម័យថ្មី។ គោលបំណងសំខាន់របស់ Global Tax Exchange គឺបង្កើតមជ្ឈមណ្ឌលបច្ចេកវិទ្យានិងពាណិជ្ជកម្មដ៏ទំនើបដែលអាចគាំទ្រដល់ការអភិវឌ្ឍ Smart City របស់រាជធានីភ្នំពេញនិងទាក់ទាញក្រុមហ៊ុនអន្តរជាតិឲ្យមកបង្កើតការិយាល័យនិងមជ្ឈមណ្ឌលប្រតិបត្តិការនៅក្នុងប្រទេសកម្ពុជា។ គម្រោងមួយនេះមានទស្សនវិស័យនៅក្នុងការជំរុញការអភិវឌ្ឍសេដ្ឋកិច្ច Digital បង្កើតឱកាសការងារថ្មី លើកកម្ពស់វិស័យព័ត៌មានវិទ្យានិងបង្កើនសមត្ថភាពប្រកួតប្រជែងរបស់កម្ពុជានៅក្នុងតំបន់ដោយស្ថិតនៅក្នុងតំបន់ PPCC ដែលត្រូវបានគ្រោងអភិវឌ្ឍជាតំបន់អាជីវកម្មនិងទីក្រុងឆ្លាតវៃគម្រោងមួយនេះមានសក្តានុពលខ្ពស់នៅក្នុងការក្លាយជាមជ្ឈមណ្ឌលសម្រាប់ក្រុមហ៊ុនបច្ចេកវិទ្យាអង្គការអន្តរជាតិនិងសហគ្រាសធំៗសម្រាប់ការវិនិយោគ។ Global Tax Exchange មានសក្តានុពលនៅក្នុងការបង្កើនប្រាក់ចំណូលពីការជួលការិយាល័យនិងតំបន់ពាណិជ្ជកម្មដោយសារតែការកើនឡើងនៃតម្រូវការពីក្រុមហ៊ុនក្នុងស្រុកនិងអន្តរជាតិដែលកំពុងស្វែងរកការិយាល័យស្តង់ដារ Grade A នៅកណ្ដាលរាជធានីភ្នំពេញ។ កត្តាដូចជាទីតាំងយុទ្ធសាស្ត្រការរចនាស្តង់ដារអន្តរជាតិនិងការរួមបញ្ចូលសណ្ឋាគារមជ្ឈមណ្ឌលសន្និបាតនិង Data Center បានបង្កើនសក្តានុពលនៃគម្រោងក្នុងការរក្សាតម្លៃអចលនទ្រព្យនិងបង្កើនចំណូលរយៈពេលវែង។ ទោះជាយ៉ាងណាក៏ដោយមិនមានការប្រកាសជាផ្លូវការអំពីកម្មវិធីធានាផលចំណេញពីការវិនិយោគឬក៏អត្រាផលចំណេញជាក់ស្ដែងពីអ្នកវិនិយោគនៅឡើយទេដូច្នេះផលត្រឡប់ពីការវិនិយោគគឺអាស្រ័យទៅលើអត្រាជួលស្ថានភាពទីផ្សារនិងការគ្រប់គ្រងទ្រព្យសម្បត្តិនៅក្នុងរយៈពេលវែង។អរគុណសម្រាប់ការទស្សនាពីខ្ញុំស្នា Property Skyline។